ស្ថានទូតអាមេរិកបដិសេធផ្ដល់ទិដ្ឋាការប្រភេទ B1/B2 ដល់មន្ត្រីក្រសួងការបរទេសកម្ពុជា អញ្ញាធរចាប់សកម្មជនបាក់ភ្លើងទៀនម្នាក់ដាក់ពន្ធនាគារព្រៃសរ សមត្ថកិច្ចខេត្តព្រះសីហនុអះអាងថាមានជនជាតិថៃ100នាក់កំពុងធ្វើការងារខុសច្បាប់នៅក្នុងខេត្តតុលាការសម្រេចផ្ដន់ទោសម្ចាស់ម្សៅទឹកដោះគោម៉ាក់នូត្រីឡេតឲ្យជាប់ពន្ធនាគារ10ខែនិងបង្គាប់ឲ្យផ្ដល់សំណងទៅឪពុកម្ដាយទីរក់រងគ្រោះជាង20គ្រួសាររួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចា៎ជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាប្រព្រឹត្តបទល្មើសដែលសហរដ្ឋអាមេរិកត្រូវបញ្ជូនពួកគេត្រឡប់ទៅកម្ពុជាវិញមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសកម្ពុជាម្នាក់ដែលសុំមិនបញ្ចេញឈ្មោះបានប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ថាគាត់មានការខកចិត្តយ៉ាងខ្លាំងចំពោះការបដិសេធម្ដងហើយម្ដងទៀតដែលមិនព្រមផ្ដល់ទិដ្ឋាការសម្រាប់ការងារផ្លូវការ B1 និងសម្រាប់អ្នកធ្វើដំណើរជាលក្ខណៈកំសាន្តឬព្យាបាលជំងឺ B2 ពីសំណាក់កុងស៊ុលស្ថានទូតអាមេរិកលិខិតរបស់មន្ត្រីកុងស៊ុលអាមេរិកដែលបានផ្ញើជូនមន្ត្រីការបរទេសកម្ពុជារូបនោះកាលពីថ្ងៃទី31ខែមិនិនាបានលើកហេតុផលថាស្ថានទូតមិនអាចផ្ដល់ទិដ្ឋាការជូនបាននោះទេដោយយោងទៅតាមបម្រាមស្ដីពីការផ្អាកទិដ្ឋាការជាបណ្ដោះអាសន្នតាមរយៈមាត្រា243នៃច្បាប់អន្តោប្រវេសន៍និងសញ្ជាតិអាមេរិកលិខិតបន្តថារដ្ឋមន្ត្រីក្រសួងសន្តិសុខជាតិអាមេរិកបានផ្ដល់ព័ត៌មានដល់រដ្ឋមន្ត្រីការបរទេសអាមេរិកថាប្រទេសកម្ពុជាបានបដិសេធឬប្រើប្រាស់ហេតុផលមិនសមស្របដើម្បីពន្យារពេលទទួលយកពលរដ្ឋរបស់ខ្លួនដែលត្រូវនិរទេសចេញពីសហរដ្ឋអាមេរិករដ្ឋមន្ត្រីការបរទេសអាមេរិកក៏បានចេញបញ្ជាឲ្យស្ថានទូតបញ្ឈប់ការផ្ដល់ទិដ្ឋាការប្រភេទ B1 B2 ដល់មន្ត្រីក្រសួងការបរទេសកម្ពុជាដែលមានតួនាទីចាប់ពីថ្នាក់អគ្គនាយករហូតដល់ថ្នាក់ដឹកនាំកំពូលនិងសមាជិកក្រុមគ្រួសាររបស់ពួកគេអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជាលោកឆាតរូដេមេយើបានប្រាប់កាសែតភ្នំពេញប៉ុស្តិ៍កាលពីថ្ងៃទី31ខែមិនិនាថាដោយសារមូលហេតុនេះហើយទើបបានជាស្ថានទូតមិនអាចផ្ដល់ទិដ្ឋាការបានទេហើយបេក្ខជនក៏មិនអាចធ្វើការតវ៉ាចំពោះការផ្អាកទិដ្ឋាការនេះបានដែរបន្ថែមពីនេះខាងស្ថានទូតក៏មិនអាចបង្វិលប្រាក់ថ្លៃដាក់ពាក្យសុំទិដ្ឋាការចំនួន$200ជូនដល់អ្នកស្នើសុំនោះបានដែរកាលពីឆ្នាំ2000រដ្ឋាភិបាលកម្ពុជានិងសហរដ្ឋអាមេរិកបានចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាដើម្បីទទួលយកពលរដ្ឋខ្មែរដែលប្រព្រឹត្តបទល្មើសនិងពុំមានសញ្ជាតិអាមេរិកាំងត្រឡប់ឲ្យមករស់នៅក្នុងប្រទេសកម្ពុជាវិញស្ថិតិរបស់អង្គការក្រៅរដ្ឋាភិបាលមួយឈ្មោះអង្គការជំនួយជនរងគ្រោះខ្មែរដែលបានជួយសម្រួលដល់ការរស់នៅរបស់ពលរដ្ឋខ្មែរដែលត្រូវបានបញ្ជូនមកដល់កម្ពុជាវិញឲ្យដឹងថាចាប់ពីឆ្នាំ2002មកមានពលរដ្ឋខ្មែរចំនួនជិត800នាក់ហើយដែលបានមករស់នៅក្នុងសហគមន៍ខ្មែរនៅកម្ពុជាទិន្នន័យរបស់សមត្ថកិច្ចអន្តោប្រវេសន៍និងគយឲ្យដឹងថាបច្ចុប្បន្នមានពលរដ្ឋដើមកំណើតខ្មែរសរុបទៅដល់1900នាក់មាននេការបណ្ដឹងចេញពីសហរដ្ឋអាមេរិកជាស្ថាពរកាលពីខែមករាឆ្នាំ2020ពលរដ្ឋខ្មែរចំនួន25នាក់បន្ថែមទៀតបានបញ្ជូនពីសហរដ្ឋអាមេរិកមកដល់កម្ពុជាវិញដែលជាក្រុមចុងក្រោយចាប់ពីមានការរាតត្បាតជាសកលនៃជំងឺ COVID-19 កាលពីខែតុលាឆ្នាំ2020លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានជួបជាមួយឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោក Patrick Murphy ដើម្បីជជែកពិភាក្សាគ្នាស្ដីអំពីការបន្តបញ្ជូនពលរដ្ឋខ្មែរដែលប្រព្រឹត្តបទល្មើសទាំងនោះមកកម្ពុជាវិញលោកសខេងបានបញ្ជាក់នៅក្នុងជំនួបនោះថាកម្ពុជានៅតែមានសុឆន្ទៈនិងគោលនយោបាយដដែលនៅក្នុងការបន្តទទួលយកពលរដ្ឋទាំងនោះទោះបីជាមានការពន្យារពេលបញ្ជូនមកកម្ពុជាវិញដោយសារការរាតត្បាតជាសកលនៃជំងឺ COVID-19 ក៏ដោយចូលនាងកញ្ញាជាទីមេត្រីជាតកតងទៅនឹងសកម្មជនគណៈបកប្រឆាំងវិញសមត្ថកិច្ចរាជធានីភ្នំពេញបានចាប់ខ្លួនអតីតប្រធានចលនាស្ត្រីរបស់គណៈបកសង្គ្រោះជាតិនិងសកម្មជនបកនេះចំនួន3នាក់ទៀតនៅរសៀលថ្ងៃទី1ខែមេសាម្សិលមិញ
con pro robot nẹ srei dụ niêng, chi ở tây tạ pra thiên cha lana srei nây kà nạ bạc sân cừu chiết. Ai vịt chú ở dì srei đăng nơi dụp thay tì mùi khai mê xa thá. Sa mặt tạ cách ban chạp khluôn mà đai robot lốc nâng mà núp bay nẹ tiết nơi khăn nông bò rây bì phục thăm ấy. Khăn đăng cao rì thân nì phần bình, khăn nông bê đập bụ quát cầm bông ong côi cho chạy khăn nê lên. Phần tay sa mặt tạ cách ban đo lên sẽ kà mê chôn kà nạ bạc sân cừu chiết bay nẹ vĩnh, cứ nơi xoal tay mà đai robot lốc. Lục uất văn rất. អាងថាសមត្ថកិច្ចបានប្រាប់ថាគេចាប់ម្ដាយរបស់លោកពាក់ព័ន្ធទៅនឹងសំណុំរឿងចាស់គឺសំណុំរឿងគាំទ្រលោកសំរងស៊ីវិលជុលស្រុកកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019វិជ្ជាអស៊ីសេរីមិនអាចតាក់ទងអតិការនគរបាលខណ្ឌដង្កោដើម្បីសាកសួរបន្ថែមអំពីករណីចាប់ខ្លួនអ្នកស្រីយុនាងនេះបាននៅឡើយទេនៅយប់ថ្ងៃទី1ខែមេសាលោកអ៊ូចវណ្ណរិទ្ធ កូនប្រុសរបស់អ្នកស្រីយុនាងឲ្យដឹងទៀតថាមកទល់នឹងយប់ថ្ងៃទី1ខែមេសាដដែលលោកនៅមិនទាន់ដឹងថាម្ដាយរបស់លោកត្រូវសមត្ថកិច្ចបញ្ជូនយកទៅឃុំខ្លួននៅទីណានៅឡើយទេមន្ត្រីគណៈបកភ្លើងទៀនអះអាងថាអ្នកស្រីយុនាងបានចូលរួមជាមួយគណៈបកភ្លើងទៀនវិញ ចូលរនាងកញ្ញាជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ប្រាប់ទៅប្រេសសាពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការមីយ៉ាន់ម៉ាអ្នកស្រីណូលីនហេសឺថាកម្ពុជានិងអង្គការសហប្រជាជាតិមានចំណុចរួមគ្នាដើម្បីជួយស្វែងរកសន្តិភាពបញ្ឈប់អំពើហិង្សានិងនាំអំណោយមនុស្សធម៌ជូនដល់ប្រជាជនមីយ៉ាន់ម៉ាឬភូមា ការលើកឡើងរបស់លោកហ៊ុនសែននេះធ្វើឡើងនៅក្នុងជំនួបពិភាក្សាការងារជាមួយអ្នកស្រីណូលីនហេសឺនៅវិមានសន្តិភាពកាលពីថ្ងៃទី1ខែមេសាម្សិលមិញអ្នកស្រីបានដឹងថាក្នុងរយៈពេល3ខែកន្លងមកក្នុងនាមជាប្រេសិតពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការមីយ៉ាន់ម៉ាគឺស្វែងរកដំណោះស្រាយដែលឆ្លោះបញ្ចាំងពីឆន្ទៈរបស់ប្រជាជនមីយ៉ាន់ម៉ារៀបចំដំណើរការឲ្យមានការចូលរួមពីសមាគមអាស៊ាននិងបណ្ដា
ដែលមានចំណុចរួមគ្នាដែលធ្វើឲ្យអាស៊ានមានភាពរឹងមាំនិងមានសមត្ថភាពក្នុងការប្រឆាំងនឹងអំពើពុករលួយដែលបានបង្កឡើងដោយអាស៊ានជាឯកច្ឆន្ទ 5 ជំនួយមនុស្សធម៌ផ្ដល់កិច្ចគាំពារដល់ពលរដ្ឋនិងជំរុញឲ្យវិលទៅរកការគ្រប់គ្រងបែបស៊ីវិលវិញចំណែកឥឡូវនាយករដ្ឋមន្ត្រីហ៊ុនសែនវិញក៏បានបញ្ជាក់ចំហរដែរថាក្នុងនាមជាប្រធានប្ដូរវេនអាស៊ាននៅឆ្នាំ 2022នេះកម្ពុជាក៏មានចំណុចរួមជាមួយអង្គការសហប្រជាជាតិនោះដែរគឺស្វែងរកសន្តិភាពស្ថិរភាពនិងការរីចម្រើនសម្រាប់ពលរដ្ឋមីយ៉ាន់ម៉ាហើយអ្វីដែលត្រូវធ្វើជាបន្តនោះគឺបញ្ឈប់អំពើហិង្សានា
តពិសេសរបស់អាស៊ានលោកប្រាក់សុខុនកាលពីពេលថ្មីថ្មីនេះបានទៅជួបមេដឹកនាំយោធាលោកមីនអងលៀងប៉ុន្តែដំណើរនោះមិនទទួលបានលទ្ធផលជាផ្លែផ្កានោះទេដោយសារតែលោកប្រាក់សុខុនមិនបានជួបមេដឹកនាំគ្រប់ភាគីដើម្បីជជែកស្វែងរកដំណោះស្រាយវិបត្តិនៅភូមាលោកហ៊ុនសែនក៏ធ្លាប់បរាជ័យក្នុងដំណើរទស្សនកិច្ចទៅភូមាដែរលោកហ៊ុនសែនក្រុងជួបប្រជុំជាមួយមេដឹកនាំយោធាមីយ៉ាន់ម៉ាលោកមីនអងលៀងជាថ្មីទៀតតាមប្រព័ន្ធវីដេអូក្នុងពេលឆាប់ៗខាងមុខប៉ុន្តែមិនបានបញ្ជាក់អំពីពេលវេលាច្បាស់លាស់នៅឡើយទេរីឯប្រេសិតពិសេសរបស់អាស៊ានលោកប្រាក់សុខុននិងជារដ្ឋមន្ត្រីក្រសួងការបរទេសក៏ក្រុងធ្វើដំណើរទស្សនកិច្ចនៅភូមាជាលើកទី2នៅខែឧសភាខាងមុខដើម្បីជួបពិភាក្សាពីគ្រោះយោបល់អំពីជំនួយមនុស្សធម៌បញ្ជូនទៅឲ្យប្រជាពលរដ្ឋភូមាចូលរនាងកញ្ញាជាទីមេត្រីចាតតងទៅនឹងវិវាទការងារនៃក្រុមហ៊ុនកាស៊ីណូ Nagavel វិញអាញាធរនឹងជន់ស្លៀកពាក់ស៊ីវិលជាច្រើនអ្នកបន្តឡោមព័ទ្ធនឹងរញច្រានជេរប្រមាថបង្ខំគឧតកោ Nagavel ចិត200អ្នកឲ្យឡើងលើរថយន្តក្រុងមិនឲ្យពួកគេទៅជួបជុំតវ៉ាទាមទារដំណោះស្រាយការងារក្បែរអគារក្រុមហ៊ុននៅរសៀលថ្ងៃទី1ខែមេសាម្សិលមិញគឧតកោ Nagavel ម្នាក់កញ្ញាប៉ាងលីតាឲ្យដឹងថាក្រោយអាជ្ញាធរនឹងជន់ស៊ីវិលបង្ខំរុញច្រានគឧតកោឲ្យឡើងរថយន្តដឹកចេញពីម៉ោងប្រមាណ2រសៀលរហូតដល់ម៉ោង5ល្ងាចទៅតំបន់ជ័យជ័យក្រុងហើយពួកគេរកមធ្យោបាយធ្វើដំណើរត្រឡប់ទៅផ្ទះវិញដោយខ្លួនឯងកញ្ញាថាការធ្វើដូច្នេះគឺដើម្បីអូសបន្លាយមិនឲ្យគឧតកោមានពេលវេលាទៅតវ៉ានៅក្បែរក្រុមហ៊ុន
កញ្ញាថារូបភាពដែលអាជ្ញាធរធ្វើនៅពេលនេះមើលទៅហាក់ដូចជាអញ្ជើញកោតក្រតាមសម្រួលឲ្យឡើងរថយន្តតែផ្ទុយទៅវិញអាជ្ញាធរបែរជាបង្កប់នឹងការប្រើអំពើហិង្សាថែមទាំងជេរប្រមាថទៅលើកោតក្រជាស្ត្រីថែមទៀតផង កតកនាការវើលឲ្យដឹងទៀតថារូបភាពដែលអាជ្ញាធរធ្វើបែបនេះកាន់តែធ្វើឲ្យកតករងនៅភាពអយុត្តិធម៌ក្នុងពេលពួកគាត់អនុវត្តសិទ្ធិជួបជុំសម្ដែងមតិដោយសន្តិវិធីដើម្បីទាមទាររកដំណោះស្រាយពីវិវាទការងារមួយនេះពួកគេថាក្រុងនឹងបន្តជួបជុំគ្នានៅរសៀលថ្ងៃសៅរ៍នេះទៀត ចូលរនាងកញ្ញាជាទីមេត្រីចាត់តតងទៅនឹងរឿងវិវាទការងាររបស់កោតកលនាការវលនេះដែរកោតកលក្រុមហ៊ុននាការវលអះអាងថាសមត្ថកិច្ចរាជធានីភ្នំពេញបន្តបង្ក្រាបនិងរៀបរៀងកោតកលមិនឲ្យបន្តធ្វើកោតកម្មនៅមុខក្រុមហ៊ុននាការវលដោយបង្ខំឲ្យកោតកលឡើងរថយន្តកម្មករថាសមត្ថកិច្ចបានប្រើប្រាស់យុទ្ធសាស្ត្រសម្ដីត្រជាក់ប៉ុន្តែពួកគេ លួចក្តិចមូលនិងលួចធាក់កោតកោជាស្ត្រីកាន់តែខ្លាំងជាងមុនដើម្បីឲ្យរៀងចាលទោះបីជាសមត្ថកិច្ចផ្លាស់ប្តូរពីរបៀបឲ្យមហាជនមើលឃើញពីសកម្មភាពប្រើភាសាបែបទន់ភ្លន់និងលួចប្រើអំពើហិង្សាលើរាងកាយរបស់កោតកោបែបនេះក្តីក៏ក្រុមកោតកោមិនខ្លាចដែរពួកគេនៅតែអះអាងថានឹងបន្តទាមទារតវ៉ាដដែលដរាបណារដ្ឋាភិបាលឬក្រុមហ៊ុនមិនព្រមដោះស្រាយវិវាទការងារនេះឲ្យបានសមស្របតាមច្បាប់ស្តីពីការងារ ចាសសូមលោកដានៀងស្ដាប់បទសម្ភាសន៍រវាងលោកឈុនច័ន្ទបុត្រជាមួយកញ្ញាប៉ាងលីតាកោតកលនាការវើលដោយតទៅខ្ញុំបាទសូមជម្រាបសួរកញ្ញាប៉ាងលីតាបាទចាសបងជម្រាបសួរបងបាទឥឡូវនេះមកដល់ផ្ទះវិញហើយគេយកទៅដាក់ដល់តាណាដែរដឹករថយន្តបោះទៅនេះចាសបងតាដាក់នៅឯជ័យក្រុងចិត្តសុខសាត់សាហ្វរីបងដូចសັບដងអញ្ចឹងចិត្តវិមានឈ្នះឈ្នះបងផ្លូវយើងជិះផ្លូវប្រេកផ្នៅទៅ ទៅដល់នឹងហើយទៅដល់គេយកទៅទម្លាក់ចោលនឹងទៅកាលាកដាលវាលតែម្ដងឬមួយយ៉ាងម៉េចហឹមនិយាយទៅកន្លែងព្រៃបងមានមនុស្សតែស្រីពីពួកខ្ញុំទៅដល់មានបន្ទប់ទឹកអីស្រីស្រីទៅតែម៉ងមានស្តេនបាយកម៉ាម្នាក់មួយបាក់មានទេខ្ចីគ្នាអញ្ចឹងណាបងបាត់ដៃបាត់ជើងទៅជើងធំអីទៅក្នុងព្រៃអញ្ចឹងហ្មងអត់មានអីទេបងហើយគេប្រាប់ថាគេយកទៅទម្លាក់ចោលនៅទៅនឹងយកទៅធ្វើស្អីគេគេអត់មាននិយាយអីបងគេអត់មាននិយាយ
dương cho nhiều chứ không bông tay từ đó kia từ lẽ dương cho nơi là vì là hậu thàn đừng bông không phải gì tới bị phơi chứ bông âm em mình đi ấy thế bà lời nâng môn nâng khi ông bác xua thật ta phương giang mạch đảm bày màu vinh bà nâng mình nâng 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 bọt xâm phía khlây môi đề nè dô bọt ở miền dương bàn xạ xua lì ta nâng tha thuây tư bật tỉnh chương được xua buôn mê nâng mọt nâng pra phía xa nâng đuôi xóm cua mê nâng cổ phần tàn miền chương nâng lùi bẩn lâm thẹ lùi bẩn lâm ấy anh chăng tư chui riêng rộp chùm lệnh nâng tỉnh mơ bạc hai chị bị xét thay chị chân xì vơ thiết mình mê anh chôn xì vớ của pra hương xa, xa mặt cái to của quả pra hương xa. Chà bông, được hàng xảy xảy khá nhà thôi, chẳng còn chơi, chà bông, chơi con, chơi ấy dục hai cái bà rú hả, còn hai dương bà rú hả mên. Vẫn tay mọt con chơi làm bà rú, tại đây con mùa lụi cái đạch, chơi con lụi tọt chẳng á, hay bông bỏ nhà thô phóng, còn rôn con chơi ra đi chân tay, còn vay chân tay. Được chạy xa đáy bông, miên video, miên clip ấy báo sọ đá là cái đá mốc kiêu này của khơi hói khoai mốc hớm của khơi hói đáy ở dưới hả dưới sao là quạt khoai của khơi hói quạt đá trong trung, quạt lùi bàn trung của khơi hói tôi sắp quạt lùi vô mà bỏ hói quạt cúc tới cái đá mốc quạt có xoay xoay bên của khơi video bộ khí miên chẳng ạ chà bông hãy hãy đây hãy bộ quạt hạ đôi chì khăn xâm ba mà lẽ hạ đôi chì cái bị chun mau nâng đầm bay mà chọn cầm hăng chì mui nâng crom cô ta co đại chì sợi tre nâng hai đại chì luo xông tiêm tia to và chì mui nâng crom hôn sao ta bộ quạt nâng phơi cao ở crom hôn nâng rư mui quạt phơi cao ở khang anh nhà thô rót thập ba lên nè sầm rập nhóm mà bông phụ nhâm chì cô ta co đừng nhâm vậy chẳng nhâm miêu việt tay chì mui na gái chẳng anh nhà thô đại máu cứ mà rối phía rối cứ tay cai na gái chì nẹt chua nẹt pra ở mau bông bị buộc nhưng mà đại miêu việt chì mui bộ quạt đi té tại khi ông chưa ngờ chưa có chi ở nhà thố hai tay bằng có cà phê nhóm có tờ cà phê cơm bỏ tay mới nâng nâng ảnh có cà phê bốc trên tay chia rồi chia bò rót bóng hay có bay từ chia cà phê vô trung từ peng từ cang từ cái na gá từ cái bỏ tay mới nâng chẳng hay khơi bộ nhóm từ peng nát được cầm ráo cho trong bóng nị dây sắp nị ắt bàn khơi ba mình chế ba mình vay thế cứ quạt nợ sộc ắt nợ quạt miên hưởng ấy bóng hay nhóm xua chùm nút bọc miên chùm lòi bộ nhóm này xua thạp bông, bông chạp bộ internet bông,
hay bông chạp bụi nhâm thuở ơi, bông vay bụi nhâm thuở ơi, mấy cậu bông mình bắt đầu là cái hay khi nhâm ban tới cho một cơm hôn na gà bông bông, nhâm trong tới cho một na gà, bị buộc nhâm miên bị viết chữ mối na gà vơ bông nhọ miên bị viết chữ mối bông bông nhà thô tê, buộc nhâm miên đang ỏng vô lôn tua lực đầy xùm phê bông cực sọc bài vàng, có ạc khoa, có đơn đặt trang, có đơn đặt vay, rối toát thẹ cho làm một bông. Bụi nhâm chứ nào đi khỉ nha. Chẳng nơi bê đàn vô hào sơ tạp bông sơ tạp ấy nâng có ọt sơ đạp khỉ bàn thường ạ. Ất đạp, có mẹ sao thật bộ nhóm sống đầy. Hay nhóm thạp bông sống đầy mấy bông, nhóm ấp miên thở ca mô sống đầy tê. Nhóm chanh mau ní, nhóm chanh mau tiêm tia đồng nó sai bí lục thả cây nà gà. Đại nhóm hai bông, bụi bụi nhóm ấp đầy miên chung đu mấy bông bò nhá thô tê. Nhóm tay tay bình chạy bạp bộ quạt rò hồn. Rò cây lại bộ nhóm cứ bộ nhóm ấn đáy bạp biện. Sau là thoát từ bộ bông bò nhà thôi, bộ phụ nhóm bỏ căn cho bộ nhóm đăng thác cô tất cả một bộ nhóm. Bộ nhóm tranh mà thuốc cứ đòi sợ tệ vị thi nâng ạ hẳn xà. Hai khi nhóm miên chùm luôn nâng vị viết ca nghe tay chùm mối cơm hôn nà gá, ọt miên chùm mối bông bò nhà thôi, rư có đi rõ tha bị ba tê bông. Nâng ngay rương nâng dừng lưu sân tè rõ thang ngay ẩm bì ca bùm biên ca pra phía xa xù rùa ê chết đàm nâng hai khi nhóm bạc còn nâng mình xua ta ta pra bạp nà thì khi nhóm cầm chăng ôi chlai lang vinh đè còn tè xa mai mưu thơ cho à lời nâng nghĩa từ nâng bê đài rột dôn bơ nâng đập dược tật đạn nâng ê chìa krong ê nà chết vi miên chí nè lập bò lục hôn xa nâng hai thà nâng nông prê phong hay nơi nông phu ấy tới tìm một phật tới phu mấy bàn mà đòi tập lọp mà tiền mình con để tới con sẽ cắm một phiêu con đồ đai ở với đại pha phải pro cứ miền đại cao vay thôn tới tìm một ngày tay bạn đất tư khang ở chia cái đống quả đất đó còn dưng trao còn định miên mong cầm nót vào con mỏ bồng tha tạ đo nước mong bầm mát thở tranh pi bị miên chen tranh pi lại xuân sát xa free nữa thay chỉ mong buồn phải hình tia nè cứ quạt vậy đó còn miên mau cầm nọ vào quạt thơm mấy lấy đặc buộc nhóm mau phải xuân sẵn nữa mà đòi ti liên là phải chia thả bàn tay rồi lại chầm nọ lan chất ti liên phải chia thả bàn tay rồi bóng được thở mau trầm có thể lấy mau khuôn quạt mỏng chắc là bóng chẳng kịp đặt một vấn đề kịp đặt chỉ thật đạn nên nông hái kịp chăm nên nông tục trao nên nông tới đó là nghe mà đông mong buồn mong trầm bạn đặt vô máu chạy trao nên mà đông ti liên phải chia thả bàn tay này vậy dạ lại chầm nọ lan không bóng nơi ti liên chia thả bàn tay nữa bóng hay có hút bê lê bằng hành sẽ cam một phiếp vừa cô ta cam nên tới còn non kia bay một tẹt vinh màu. Dạ, phục chăm thầu rồi mà show bay chim mao để khuôn ai bông thời chấm nay lối chim mao khuôn ai là hồn chẳng á. Hay bông nhâm trong bậc hai mà hướng để tha quát tay để trao bậc cam buộc nhâm đây chỉ câu ta có tay ta bậc co là kiếp ở rèn xe thuở miền ở bờ hai xe trở lại cho đo bông ô về chia bô ro đó. Có tha buộc nhâm lược ra lược ai nè mà cọ xe ai chẳng á. Buộc nhâm xong chia ăn trao. ពួកខ្ញុំជាកតកពួកខ្ញុំជាប្រជាជនធម្មតាជាបុគ្គលិកធម្មតាពួកខ្ញុំអត់មានសិទ្ធិឯណាទៅលើកបារះយកមកបិទភ្លើឲ្យពួកខ្ញុំសរសៃអត់មានកម្លាំងទេបងហើយគាត់ថាពួកខ្ញុំសំដែងហើយខ្ញុំសំដែងមិនបងខ្ញុំមានលុយឯណាទៅសំដែងទៅហាត់ជួបងបងអាញាធម៌មកសំដែងទៅឲ្យបងគាត់ចោលប្រកាសថាពួកខ្ញុំសំដែងអីចឹងណាបាទហ្នឹងហើយមកគាត់វាយខ្ញុំហ្មងហើយគាត់ទៅនិយាយពាក្យថាពួកខ្ញុំសំដែងខ្ញុំអត់យល់ពាក្យហ្ន
tha Rita nưng mình mên chia bộc lực Naga World đã trở cái bình chụp mình ao thôi cả thì tạm bật nưng Rita nưng nơi miền ca nghe thôi là lời của bạn tái có lẹp bằng mình chôn thôi cả nưng đam bay mà bắt đo cầm lăng bắt đo cả quan trớ đo nét để cái cách mua tranh bị cầm hôn mình chẳng mên thế rồi mui có bọn đặc biệt được kiểm bàn đi mình bắt có thể thở bong vụ khi mau đam bay ở ao bộc lực để miền chung cách ban cho thôi cả với nhau với đại sai nưng cứ khi nhóm tiêm tia ao miền bắt từ miền hạ chìm hạ bắt từ miền hạ chìm ai kia ai cái đấy bông L O S U cho thuê cao vinh nơi không có hôn na cả vợ đại bông chương chỉ ca bằng hai ca lực thực chất bằng hai ca sa mà kỳ phiệp chỉ mùi nứng bộc lực được tây tiết để cái cắt mua thuê thứ bất tài Rita luôn ai nứng mình trời cái cắt mua hay ớt pay pi sáu tập phiệp thế nửa pe đại chênh mà quan tro hay tất cả khơi chương tìm phật tí cái cắt mua tầng Rita chào đại tử nhôm ớt khai với bông phu cho giờ tham bám nhôm bắt miền sa chip tế nhôm công mình từ nia ban thành nhôm ai thời ca nứng ban tiệt đại bông hay nhôm chênh mà to ban đi đấy cứ nhôm khoản để trang ao na cả vợ bật chốt การอันสาจิบนั่งตัวรบฉบับในเมียนใจในศอกไม้บ่งกระรบฉบับในศอกไม้ยื่นพองผูกวัดเชื่อแต่กายบ่อเต้ก็มาทั่วหมอกหมอโหซีก็เลยศอกไม้ยื่นจังก็อันอาการฉบับหรือไม่ก็เปลี่ยนฉบับที่ประเทศก็มาอันวัดในศอกยื่นบ้านในบ่งประเทศยื่นเมียนฉบับจังก็มาเธอการในประเทศยื่นก็เธอแต่กระรบฉบับในประเทศยื่นบ่งก็อันไอ้ฝืนจังบ้านนี่ใช่
សូមសួរទីចុះលីតាទៅធ្វើការនៅក្រុមហ៊ុន Nagavel នឹងជាស្អីដែរជាបុគ្គលិកផ្នែកអីដែរខ្ញុំបុគ្គលិកខាងកាស៊ីណូបងអ្នកចែកបៀអ្នកចែកអីតាមតុកហ្នឹងមែនទេចាបងចាចាខ្ញុំសូមខែមកខាងតុលាការមេត្តាទម្លាក់រាប់បទចោតប្រកាន់នៅលើតំណាងពពួកខ្ញុំទាំងអស់ហ៎បងទាំង15នាក់ហើយចូលតុកចរចាដោយតម្លាភាពព្រោះថ្ងៃហ្នឹងខាងក្រុមហ៊ុនគាត់អញ្ជើញខាងខ្ញុំឲ្យទៅចរចាចរចាមែនប៉ុន្តែវាអត់មានតម្លាភាពទេបងព្រោះខាងដំណើរពួកខ្ញុំអត់តន់ទម្លាក់បាត់ចោលទេបងគាត់នៅមានឈ្មោះជាវាថាអ្នកទោសដឡៅឯងយើងនិយាយចំទៅបងណាអញ្ចឹងសូមឲ្យគាត់ទម្លាក់រាប់បាត់ចោលហ្នឹងឲ្យអស់ហើយក៏សូមស្នើខាងរដ្ឋាភិបាលមេត្តាធានាឲ្យបាននៅអនុសញ្ញាស្នូអង្គការ ILO បងលេខ C87 និង C98 ចាបងអញ្ចឹងខ្ញុំសូមអរគុណលីតាម្ដងទៀតហើយជាថ្មីម្ដងទៀតសូមឲ្យការធ្វើកោតកម្មនេះអាចបន្តបានទៅទៀតដើម្បីឲ្យមានការដោះស្រាយនៅដោយយុត្តិធម៌ទាំងដល់ភាគីទាំងសងខាងបាទសូមជម្រាបលាទៅត្រឹមនេះបាទចាអរគុណច្រើនជម្រាបលាបងចាលោកនាងកញ្ញាជាទីមេត្រីលោកនាងទៅបានស្ដាប់បទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រជាមួយកញ្ញាប៉ាងលីតាកោតក្រ Nagaworld អំពីអាញាធរប្រើយុទ្ធសាស្ត្របង្ក្រាបកោតក្រ Nagaworld ចាលោកនាងកញ្ញាជាទីមេត្រីចាក្រៅពីលោកនាងទស្សនាការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីលើបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់ដំណើរគ្នានេះតាមវិទ្យុរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈវិទ្យុរលកធាតុអាកាសខ្លី12140 kHz ស្មើនឹងកម្ពស់ 25m និង13715 kHz ស្មើនឹងកម្ពស់ 22m ចាប់នៅពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់ 30m និង12140 kHz ស្មើនឹងកម្ពស់ 25m ចាសសូមអរគុណចូលរនាងកញ្ញាជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតកម្ពុជាទទួលបានកម្ចីសម្បទានជាង1000លានដុល្លារពីរដ្ឋាភិបាលកូរ៉េខាងត្បូងសម្រាប់យកមកអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធចាំបាច់នានាពីឆ្នាំ2022ដល់ឆ្នាំ2006កម្ពុជាក៏បានស្នើឲ្យភាគីកូរ៉េជំរុញទៅអ្នកវិនិយោគរបស់ខ្លួនឲ្យមកវិនិយោគនៅកម្ពុជាលើវិស័យសំខាន់សំខាន់ចំនួន5ដែលជាវិស័យសក្តានុពលក្នុងការជំរុញកំណើនសេដ្ឋកិច្ចវិស័យទាំងនោះរួមមានហេដ្ឋារចនាសម្ព័ន្ធបៃតងកសិកម្មឧស្សាហកម្មទេសចរវិស័យភស្តុភារកម្មឬឡូជីស្ទីកនិងវិស័យឌីជីថលការស្នើឡើងរបស់ភាគីកម្ពុជានេះធ្វើឡើងក្នុងជំនួបរវាងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនពាន់មូនីរតនិងរដ្ឋមន្ត្រីទទួលបន្ទុកសម្របសម្រួលគោលនយោបាយរដ្ឋាភិបាលនៃប្រទេសកូរ៉េលោកគូយិនជុលកាលពីថ្ងៃទី29ខែមីនានៅទីស្តីការក្រសួងសេដ្ឋកិច្ចប្រទេសកូរ៉េបច្ចុប្បន្នកំពុងក្លាយជាដៃគូអភិវឌ្ឍដ៏សំខាន់លំដាប់ទី3បន្ទាប់ពីចិននិងជប៉ុនក្នុងការចូលរួមជួយគាំទ្រនិងវិនិយោគនៅកម្ពុជាក្រសួងសេដ្ឋកិច្ចកម្ពុជាបានដឹងថាចាប់តាំងពីឆ្នាំ1996រហូតមកដល់បច្ចុប្បន្នប្រទេសកូរ៉េបានផ្តល់ជំនួយឥតសំណងដល់កម្ពុជាជាង400លានដុល្លាររីឯកម្ចីសម្បទានវិញកូរ៉េបានផ្តល់ឲ្យកម្ពុជាចំនួនជាង1200លានដុល្លារគិតចាប់ពីឆ្នាំ2000រហូតដល់បច្ចុប្បន្នសម្រាប់គម្រោងនិងកម្មវិធីអភិវឌ្ឍន៍អាទិភាពជាច្រើននៅកម្ពុជាបច្ចុប្បន្នក្រុមហ៊ុនកូរ៉េប្រមាណ300ក្រុមហ៊ុនកំពុងវិនិយោគនៅកម្ពុជាកម្ពុជានិងកូរ៉េទើបសម្រេចបានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីដែលកិច្ចព្រមព្រៀងនេះនឹងចូលជាធរមាននៅពាក់កណ្ដាលឆ្នាំ2022ខាងមុខចូលរនាងកញ្ញាជាទីមេត្រីចាងងាកមករឿងការរីករាលដាលនៃជំងឺ COVID-19 វិញក្រសួងសុខាភិបាលរកឃើញករណីឆ្លងជំងឺ COVID-19 ចំនួន57អ្នកបន្ថែមទៀតដែលសុទ្ធតែជាមេរោគបំផ្លាញខ្លួនថ្មីអូមីក្រុងនិងជាករណីឆ្លងក្នុងសហគមន៍តែយ៉ាងណាក្រសួងប្រកាសថាមិនមានករណីស្លាប់ទេនៅថ្ងៃដដែលនេះគិតត្រឹមព្រឹកថ្ងៃទី1ខែមេសាម្សិលមិញកម្ពុជាមានអ្នកកើតជំងឺ COVID-19ជាង 135,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានប្រមាណ 131,000 អ្នកនិងអ្នកស្លាប់មានចំនួន 3,054 អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី31មិនិនារដ្ឋាភិបាលចាក់វ៉ាក់សាំងគ្រប់ដូសជូនពលរដ្ឋប្រមាណ14លានអ្នករីឯដូសជំរុញទី3និងទី4វិញរដ្ឋាភិបាលចាក់ជូនពលរដ្ឋបានជាង9លានដូសអ្នកនាងកញ្ញាជាទីមេត្រីចា៎លោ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 កនាងកញ្ញាជាទីមេត្រីចា
ចាលោកនាងកញ្ញាជាទីមេត្រីក្រៅពីលោកនាងតាមដានកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram ចាលោកនាងក៏អាចស្វែងរកព័ត៌មានតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអាស៊ីសេរីបានតាមរយៈតំណភ្ជាប់ www.instagram.com/ofa khmer វិទ្យុអាស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូន តាមបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកនាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីបានគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកនាងចាសសូមអរគុណចាលោកនាងកញ្ញាជាទីមេត្រីចាសសេចក្តីរាយការណ៍ពីខេត្តប្រសិទ្ធនុឯណោះវិញសមត្ថកិច្ចខេត្តប្រសិទ្ធនុច្រានចោលចំពោះករណីបង្ខាំងជនជាតិថៃជាង 3,000 នាក់ឲ្យធ្វើការខុសច្បាប់នៅកម្ពុជាសង្គមស៊ីវិលស្នើអាជ្ញាធរបើកការស៊ើបអង្កេតឲ្យបានច្បាស់លាស់និងមានការសហការជាមួយជនជាតិថៃដែលអះអាងថាជាជនរងគ្រោះដើម្បីទប់ស្កាត់បទល្មើសឧក្រិដ្ឋឲ្យមានប្រសិទ្ធភាពចាអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះ សមត្ថកិច្ចក្រុងព្រះសីហនុអះអាងថាការចុះផ្សាយរបស់សារព័ត៌មានបង្កកពោះកាលពីពេលថ្មីៗនេះថាមានករណីជនជាតិថៃជាង 3,000 នាក់ត្រូវបានគេបង្ខាំងខ្លួនឲ្យធ្វើការខុសច្បាប់នៅកម្ពុជានោះគឺជារឿងមិនពិត ក្នុងការនគរបាលខេត្តព្រះសីហនុលោកជួនណារិនអះអាងប្រាប់វិទ្យុស៊ីស្រីនៅថ្ងៃទី 1 ខែមេសាថាជនជាតិថៃទាំងនោះបានចូលឆ្លងដែនខុសច្បាប់ធ្វើការនៅកម្ពុជាមិនមានការចាប់បង្ខាំងឲ្យធ្វើការដូចជាទាសករឬក៏ចម្រិតទារប្រាក់ពីជនជាតិចិននោះឡើយ លោកបន្តថាជនជាតិថៃដែលបានឆ្លងដែនខុសច្បាប់មានចំនួនជាង 100 នាក់តែប៉ុណ្ណោះដោយពួកគេធ្វើការនៅតាមបណ្ដាសហគ្រាសវិស័យបនលបែងកាស៊ីណូនៅក្នុងខេត្តព្រះសីហនុ គាត់ជាឆ្នៃប្រឌិតអំពីការប្រខាំងការធ្វើទរណកម្មដល់អាធិបតិគឺគាត់ចង់ចាក់ចេញគេពីកន្លែងធ្វើការងារគាត់ត្រូវតែប្រើប្រាស់ភាសាអញ្ចឹងហើយអញ្ចឹងគឺថាគាត់ត្រូវរឿងក្បួនណាតរបស់គាត់ចេញតែមួយតែអញ្ចឹងណាហើយអ្វីដែលគេថាប្រមាថការយើងគេថាប្រមាថការអញ្ចឹងថាអ្វីដែលថាប្រខាំងនោះគឺมันមានទេមកជាក់ស្ដែងកាលពីថ្ងៃទី 27 ខែមីនាជំនួយការអគ្គស្នងការនគរបាលជាតិថៃលោកសុរាឆិតហៈផនបានប្រាប់កាសែតបាងកកពោះថាលោកនឹងដឹកនាំមន្ត្រីជាន់ខ្ពស់ប៉ូលីសថៃមកក្រុងភ្នំពេញដើម្បីស្នើដល់អាជ្ញាធរកម្ពុជាអន្តរាគមន៍ជួយសង្គ្រោះជនជាតិថៃប្រមាណជាជាង 3,000 នាក់ដែលត្រូវបានជនជាតិចិនបង្ខាំងឲ្យធ្វើការខុសច្បាប់នៅកម្ពុជា លោកជួននរិនចាត់ទុកសកម្មភាពមន្ត្រីជាន់ខ្ពស់ប៉ូលីសថៃនិងជនជាតិថៃទាំងនោះថាជាការរៀបចំក្បួនដើម្បីកិច្ចវេះការទទួលខុសត្រូវតាមផ្លូវច្បាប់របស់កម្ពុជាតែប៉ុណ្ណោះប៉ុន្តែលោកបដិសេធមិនឆ្លើយសំណួរថាតើនឹងចាត់វិធានការផ្លូវច្បាប់ដោយមិនដៃខ្លះចំពោះជនជាតិថៃដែលបានឆ្លងដែនខុសច្បាប់ទាំងនោះដោយលោកជំរុញឲ្យវិទ្យុអស៊ីស្រីសាកសួរប៉ូលីសថ្នាក់ជាតិទៅវិញ ជាវិទ្យុអស៊ីស្រីមិនអាចតាក់ទងអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿននិងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដើម្បីសុំការអធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី 1 ខែមេសានេះដោយសារតែទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកទទួល ជុំវិញរឿងនេះអ្នកសម្របសម្រួលសមាគមអាត់ហុកប្រចាំខេត្តព្រះសីហនុអ្នកស្រីជីបសុធារីមានប្រសាសន៍ថាក្រោយដែររដ្ឋាភិបាលបានបើកប្រទេសឡើងវិញអ្នកស្រីបានទទួលព័ត៌មានតាក់ទងបាត់ល្មើសឧក្រិដ្ឋជាច្រើននៅក្នុងខេត្តព្រះសីហនុអ្នកស្រីបន្តថាអាជ្ញាធរកម្ពុជាគួរតែសហការជាមួយនឹងសមត្ថកិច្ចថៃដើម្បីរករឿងពិតក្នុងករណីដែលជនជាតិថៃអះអាងថាជាជនរងគ្រោះ ពីការចាប់ចម្រិតនិងបង្ខាំងក្នុងប្រទេសកម្ពុជាជាច្រើនលើកច្រើនសារបែបនេះ นำไปจังหรือจะเอาซื้อตามเปิดในไทยเปอร์เซ็นต์ลูกเรียนประมาณหรือมันเรียนประมาณคือเอาก่อนเรียนจองเมาส์ให้ยื่นคือการสักการ์เคลียร์คือการขโมยเชียร์ที่ในตู้โดนเชียร์การไหนยื่นชอบสักการ์ขโมยนั่งมันใกล้จะไปไทยนั่งการหลงดอกเชียร์ปลอดไม้ยื่นในแตงเมาส์ไม่ต้องเองกันเตอร์ดีก็การสักการ์เคลียร์ต้องการไฟร้อนจนฟังไฟเซ็งเซ็งเสียตัวนั่งนุ่มโดนทาวีอัดเรียนเชียร์ปัญหาไอ้ได้เธอเอายื่นเรียนการรู้สึกจัดเต้โพสิการสักการ์เคลียร์ ទីផ្នែកក្នុងការបង្ក្រាបបទល្មើសផងដែរក្រៅតែពីករណីជនជាតិថៃជនជាតិម៉ាឡេស៊ីមួយចំនួនក៏ត្រូវបានរាយការណ៍ថារងការចាប់បង្ខាំងឲ្យធ្វើការខុសច្បាប់នៅក្នុងប្រទេសកម្ពុជានោះដែរទីផ្នែកងារសារព័ត៌មានបណ្ណានុរបស់វិទ្យុអស៊ីស្រីបានត្រង់សម្ដីប៉ូលីសហព័ន្ធម៉ាឡេស៊ីយកមកចុះផ្សាយថានៅចន្លោះ
Pì chnam pì pon mà phay mũi đọc hai mì nia chnam pì pon mà phay pì ní. Bộ kê tổ tổ ban rồi bài ca tham miên chuẩn chiết mà lê dì chấm nuôn mà phay bà mùi nè. Trời ban chấp bằng khen ở thuê ca khô cho bắp khổng bà tê Thái, Lá, Mì Dàn Ma nâng nơi bà tê Campuchia. Hai bộ kê bàn đề ca nằm bây ở miên cả chui sòng cửa. Bộ lý mà lê dì chưa tham miên chuẩn chiết mà lê dì chỉ trả nẹ tiết. Đại công phụng bà chôm thân là phép bài này. Còn bàn tay màn ban rỉ ca tư ở nhà thổ. Bởi lý mà lệ dì bên cho thà chuẩn rồng cua trở ban kể bọc bình cháu tam ca khu xa nâng ca nghiệp sập sai lơ bàn đàn sẵng cùng. Bàn tỏa mốc chuẩn rồng cua của bàn dù prom tam lạ khăn rùm tên bạc mì vót mong thuê can nâng ạ thạ bà giáo xem xên tiết. Hai phần lạ nghiệp cồng bọc bình cháu nâng rịp chấm rõ ca chấm nái ao chuẩn rồng cua thuê đầm nái tạc can cổ đáy đại bộ kê bàn rịp chấm tốc chỉ sạch. Bà phốp đặt đai lại đăng tiệt thà chuẩn rộng cua nâng trái bình chun tại càng tỷ tăng chạy lẹ đôi trên nơi khách và xây hà nụ. Hai bộ kê nâng trái ban chạy sao bằng khen đòi miền cọng xoan tử sốc, cụp cọng giang tầng rừng. Bà sân mà chuẩn rộng cua chọn vơ trả lập từ tè vĩnh, bộ kê nâng trái chậm này bà bì chiêng bà bì bòn đà la tờ chiêng mùi mơn đà la khăn ông mà nẹ đầm bày xong xóm nón nâng khai chậm này tặng ơ ở cọng ở cực chuẩn vĩnh. ចាននាងខ្ញុំមកសុធានីវិទ្យុអេស៊ីស្រីប្រធានាធិបតីវ៉ាស៊ីនតោនចលនានាងកញ្ញាជាទីមេត្រីចាសសេចក្តីរាយការណ៍ពីខេត្តស្ទឹងត្រែងវិញពលរដ្ឋដែលរងគ្រោះដោយសារទំនប់វារីអគ្គិសនីសេសានក្រោមពីនៅខេត្តនេះព្រួយបារម្ភពីការធ្លាក់ចុះទិន្នផលត្រីដោយសារតែបាត់ល្មើសនេសាទបន្តកើតមានច្រើនក្នុងតំបន់បាតអាងនៃទំនប់វារីអគ្គិសនីសេសានក្រោមពីអ្នកភូមិថាពលរដ្ឋចំនួនស្រុកបានពង្រាយអួនរាប់រយម៉ែត្រ និងឧបករណ៍នេសាទខុសច្បាប់មួយចំនួនទៀតចាប់ត្រីនៅតំបន់បាតអាងដែលធ្វើឲ្យប៉ះពាល់មុខរបរនេសាទលក្ខណៈគ្រួសាររបស់ពលរដ្ឋនៅមូលដ្ឋានចាលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះពលរដ្ឋជាង100គ្រួសារដែលភ្នាក់ងារច្រើនជាជនជាតិដើមភាគតិចភ្នំរស់នៅឃុំក្បាលរមាសនិងឃុំស្រែគោស្រុកសេសានឲ្យដឹងថាបើទោះជាភូមិកំណើតរបស់ពួកគាត់បានប្រែក្លាយជាផ្ទៃអាងនៃទំនប់វារីអគ្គិសនីសេសានក្រំពីក្តី ក៏ពួកគាត់នៅតែចង់ថែរក្សាតំបន់នោះជាអន្លង់ត្រីមេពូដើម្បីឲ្យអ្នកភូមិនេសាទត្រីចិញ្ចឹមជីវិតបែបប្រពៃណីមេឃុំស្រែគោជាប់ឆ្នោតដែលរដ្ឋាភិបាលដកចេញពីតំណែងគឺលោកសៀកមេគង្គប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី1មេសាថាពលរដ្ឋចំណុលស្រុករាប់សិបនាក់នៅតែប្រើឧបករណ៍នេសាទខុសច្បាប់ទ្រង់ទ្រាយធំដោយពង្រាយអួនហុំព័ទ្ធតំបន់សម្បូរត្រីនិងតំបន់ព្រៃលិចទឹកនៅគៀកឃុំក្បាលរមាសចាស់និងមួយច
ាប់ណាអំពើពុករលួយនិងបទល្មើសនេសាទនៅតែកើតមានគេគាត់ថាមកចំនួនគេចាប់ទាំងណាមកចំនួនគេទុកទៅមនុស្សគេថាបានអាហ្នឹងក៏លុខាញ់ឃើញកន្លងមកណាអាហ្នឹងទៅទី1ទី2អារੂត្រាប់តែថ្នាក់ខេត្តហ្នឹងដាក់ផែនការឲ្យតាមដានផែនការហ្នឹងបានជាលៀមមកទៅរួចបើចឹងអត់បានល្មើគឺថាខ្ញុំថាប្រហែលឆ្នាំ10ឆ្នាំទៅមុខគាត់ដល់ស្រែគេវិញនេះអានេះកាលពីចុងខែមីនាកន្លងទៅសមាជិកចម្រុះនិងមន្ត្រីជំនាញរដ្ឋបាលជលផលខេត្តស្ទឹងត្រែងបានឃាត់ចាប់អួនរាប់រយម៉ែត្រដែលពលរដ្ឋចំណូលស្រុកពង្រាយនៅតំបន់បាតអាងគៀកភូមិក្បាលរមាសចាស់អ្នកភូមិបារម្ភថាមិនយូរទេតំបន់បាតអាងនឹងខ្សត់ត្រីប្រសិនបើអាជ្ញាធរនៅតែខ្វះចន្លោះអនុវត្តច្បាប់នេសាទដែលករណីនេះនឹងប៉ះពាល់ជីវភាពពលរដ្ឋមូលដ្ឋានដែលក្រាញនាលមិនទទួលសំណងប្រធានសហគមន៍ឃុំក្បាលរមាសលោកស្រីស្រាំងឡាញ់សង្កេតឃើញថាអ្នកភូមិមិនអាចទប់ទល់បទល្មើសនេសាទទាំងនេះគ្រប់ជ្រុងជ្រោយទេប្រសិនបើខ្វះការសហការពីអាជ្ញាធរពាក់ព័ន្ធលោកស្រីឋានលងអភិរក្សចំនួន3កន្លែងនៅគៀកភូមិចាស់គឺជាតំបន់សម្បូរត្រីប្រសិនបើអាជ្ញាធរអភិរក្សទីនោះបានល្អទិន្នផលត្រីនឹងកើនឡើងច្រើនលោកស្រីសង្កេតឃើញថាពលរដ្ឋចំណូលស្រុករាប់រយនាក់បានសង់លំនៅតាមបណ្ដោយមាត់ទឹកនិងភូមិស្រែស្រណុកមានជំនាញនេសាទត្រីច្បាស់លាស់ដោយប្រើទូកនិងឧបករណ៍នេសាទជាច្រើនចាប់ត្រីបានជាច្រើនតោនពងនៅខំការពារនឹងបំណំគ្នាបំផ្លាញរបៀបឧបករណ៍ខុសច្បាប់ជាច្រើនធ្វើឲ្យត្រីនឹងបាត់បង់ថយចុះច្រើនបាត់រហូតហើយបំណំគ្នាការពារថេរសានោះនឹងប្រកួតប្រកងត្រីនឹងឲ្យវានៅសម្បូរនៅទេមិនអំនឹងហើយមិនឲ្យបាត់បង់អស់ទេយើងចង់បានអញ្ចឹងចា With you assisary មិនទាន់អាចតាក់ទងសុំការបំភ្លឺរឿងនេះពីប្រធានរដ្ឋបាលជលផលខេត្តស្ទឹងត្រែងលោកទុំនីរ៉ូនិងអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់បាននៅឡើយទេនៅថ្ងៃទី1មេសាដោយសារទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកទទួលប៉ុន្តែលោកម៉ែនគង់ធ្លាប់ប្រាប់ With you assisary ថា
អញ្ញាធិបតេយ្យនៅតែអនុញ្ញាតឲ្យពលរដ្ឋអាចនេសាទត្រីនៅតំបន់នោះតែការនេសាទត្រូវធ្វើឡើងត្រឹមត្រូវតាមច្បាប់លោកថាផ្នែកខ្លះនៃតំបន់បាត់អាងអញ្ញាធិបតេយ្យបានកំណត់ជាលងពូជត្រីឬតំបន់ការពារព្រោះទីកន្លែងនោះអំណោយផលគួរប្រសើរឲ្យត្រីអាចរកចំណីបាន ប្រជាសហគមន៍សង្កេតឃើញថាចាប់តាំងពីក្រុមហ៊ុននិងអាជ្ញាធរបិទគប់ទន្លេសេសានក្នុងខេត្តស្ទឹងត្រែងដើម្បីសាងសង់ទំនប់វារីអគ្គិសនីសេសានក្រំពីកាលពីចុងឆ្នាំ2017ត្រីរាប់រយប្រភេទបានគឿងក្នុងតំបន់បាត់អាងមិនអាចផ្លាស់ទីមកខ្សែទឹកខាងក្រោមបានឡើយចំណែកត្រីប៉ាសេអ៊ីនិងត្រីប៉ាវ៉ាដែលជាប្រភេទត្រីកម្រក្នុងតំបន់បានធ្លាក់ចុះខ្លាំងស្ទើរតែផុតពូជដោយសារតែការសាងសង់ទំនប់និងបាត់ល្មើសនេសាទ ក្នុងតំបន់ដែលត្រីកម្រទាំងនោះរស់នៅនិងចិញ្ចឹមជីវិតជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តស្ទឹងត្រែងលោកប៊ីវ៉ានីជំរុញអាជ្ញាធរឲ្យពង្រឹងប្រសិទ្ធភាពអនុវត្តច្បាប់នេសាទឲ្យគ្រប់ជ្រុងជ្រោយនិងកំណត់តំបន់អភិរក្សឲ្យច្បាស់លាស់ស្របតាមការណែនាំរបស់ប្រមុខរដ្ឋាភិបាលដែលចេញបញ្ជាថ្មីៗនេះលោកថាអាជ្ញាធរគួរតែដោះស្រាយរឿងនេះឲ្យមានប្រសិទ្ធភាពដើម្បីប៉ះប៉ូវផ្លូវច
្រឹត្តបទល្មើសត្រូវតែចូលមកអនុវត្តច្បាប់មិនត្រូវបងជាលួចហើយឲ្យគាត់រត់ខ្លួនទេដូចជាករណីឆក់ឬក៏អស់អូនណៃច្បាប់នេសាទបានចែកយ៉ាងនោះយើងត្រូវតែអនុវត្តច្បាប់កាលពីពេលកន្លងទៅប្រជាសហគមន៍ភូមិក្បាលរមៀធ្លាប់ស្នើទៅអាជ្ញាធរឲ្យកំណត់អន្លង់អភិរក្សចំនួន3កន្លែងគឺនៅចំណុចអូររឹងវាលស្រែរំពេនិងចំណុចកណ្ដាលភូមិចាស់អ្នកភូមិថាបច្ចុប្បន្នតំបន់ទាំងនោះបានប្រែក្លាយជាបាតអាងទំនប់ពីរាអគិសនីហើយក៏ជាកន្លែងនេសាទត្រីយ៉ាងពេញទំហឹងដោយក្រុមអ្នកនេសាទចំណុលស្រុកលួចពង្រាយអួនរាប់រយម៉ែត្រព័ទ្ធភូមិទាំងនេះដើម្បីចាប់ត្រីមេពូជនាំទៅលក់នៅប្រទេសវៀតណាមនិងតាមបណ្ដាខេត្តមួយចំនួនមកទល់ពេលនេះបាតអាងទំនប់វារីអគិសនីសេសានក្រំ2មានផ្ទៃដីរាប់ម៉ឺនហិកតានិងមានវិសាលភាពផ្ទៃទឹកធំធេងគ្របដណ្ដប់ក្នុងឃុំចំនួន3នៃខេត្តស្ទឹងត្រែងលាតសន្ធឹងទល់នឹងខេត្តរតនគិរីលើពីនេះពលរដ្ឋរស់នៅឃុំក្បាលរមៀ53គ្រួសារនិងពលរដ្ឋរស់នៅឃុំស្រែគោជាង50គ្រួសារបូករួមទាំងពលរដ្ឋបំបីគ្រួសារបដិសេធមិនព្រមទទួលយកគោលនយោបាយសំណងពីក្រុមហ៊ុនហើយបច្ចុប្បន្នពួកគេបន្តរស់នៅលើទីទួលខ្ពស់ក្បែរភូមិចាស់ខ្ញុំបាទលេងម៉ាលីវិទ្យុអស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាលោករនាងកញ្ញាជាទីមេត្រីចាតតងទៅនឹងក្តីក្តាមរឿងម្សៅទឹកដោះគោ Nutrilett ឯនេះវិញតុលាការក្រុងភ្នំពេញសម្រេចផ្តន្ទាទោសម្ចាស់ក្រុមហ៊ុនម្សៅទឹកដោះគោម៉ាក Nutrilett ឲ្យជាប់ពន្ធនាគារ10ខែនិងពិន័យជាប្រាក់8លានរៀលឬប្រមាណ2000ដុល្លារនិងបង្គាប់ឲ្យផ្តល់សំណងខូចខាតទៅដល់ឪពុកម្តាយទីរក់រងគ្រោះចំនួន22គ្រួសារគ្រួសារទីរក់រងគ្រោះនិងមន្ត្រីសង្គមស៊ីវិលថាការសម្រេចរបស់តុលាការនេះមានលក្ខណៈស្រាលបើប្រៀបធៀបទៅនឹងបទល្មើសប្រព្រឹត្តជាក់ស្ដែងរបស់ម្ចាស់ក្រុមហ៊ុនដែលធ្វើឲ្យប៉ះពាល់សុខភាពពលរដ្ឋនិងអនាគតកុមារចាលោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះចៅក្រមជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី1មេសាបានសម្រេចផ្តន្ទាទោសប្រធានក្រុមរក្សាភិបាលក្រុមហ៊ុន Nutrilett គឺលោកស្រីខុនកែវកេសីដាក់ពន្ធនាគារចំនួន10ខែនឹងពិន័យជាប្រាក់ចូលជាថវិការដ្ឋក្នុងបទល្មើសព្រហ្មទណ្ឌព្រមទាំងបង្កប់ឲ្យផ្ដាល់សំណងរដ្ឋបវេណីទៀតផងម្ដាយទីរក់កើតជំងឺស្លេកស្លាំងលោកស្រីច័ន្ទផលគុណប្រាប់វិទ្យុអសិរ័យនៅថ្ងៃទី1មេសាថាតុលាការបានសម្រេចឲ្យភាគីក្រុមហ៊ុនម្សៅទឹកដោះគោ Nutrilett ផ្ដាល់សំណងរដ្ឋបវេណីរយៈពេលខ្លីតែប៉ុណ្ណោះដោយផ្អែកលើការថែទាំនិងការព្យាបាលទៅតាមទំហំខាតបង់ជាក់ស្ដែងរបស់គ្រួសារទីរក់រងគ្រោះនីមួយៗដែលយកមធ្យមភាគនៃប្រាក់បៀវត្សពី800ដុល្លារទៅ1400ដុល្លារក្នុងមួយខែគុណនឹង12ខែលោកស្រីបន្តថាបើផ្អែកលើការសម្រេចនេះម្ដាយឪពុកទីរក់រងគ្រោះមួយគ្រួសារអាចទទួលបានប្រាក់ចន្លោះពី10000ទៅ20000ដុល្លារប៉ុន្តែលោកស្រីមិនពេញចិត្តទៅនឹងការសម្រេចរបស់តុលាការដែលបានធ្វើទោសផ្នែកព្រហ្មទណ្ឌចំពោះម្ចាស់ក្រុមហ៊ុននេះក្នុងកម្រិតស្រាលនោះទេហើយលោកស្រីចង់ឲ្យតុលាការដាក់ទោសទណ្ឌធ្ងន់ធ្ងរជាងនេះដើម្បីឲ្យក្រុមហ៊ុនមួយនេះរៀងចាលនឹងកុំឲ្យម្ចាស់អាជីវកម្មទាំងអស់កុំយកគំរូអាក្រក់បែបនេះសិនជារឿងក្តីក្តាមនេះវាឆាប់ចប់គឺវាអាចធ្វើឲ្យផ្លូវចិត្តខ្ញុំហើយអ្នកម្ដាយឪពុកផ្សេងទៀតហ្នឹងក៏គាត់ឆាប់បានជាសះបើមើលក្តីក្តាមនៅតែបន្តអារម្មណ៍ផ្លូវចិត្តក៏វានៅតែខូចចឹងគ្រាន់ថាខ្ញុំចំហសំណងថ្ងៃហ្នឹងខ្ញុំទទួលយកបានប៉ុន្តែបើថាសប្បាយចិត្តទៅអត់សូវសប្បាយចិត្តបានដោយសារតែសំណងផ្លូវចិត្តគឺអត់មានបាក់បុកបញ្ចូលជាមួយនឹងសំណងដែលលោកបានចែកឲ្យពួកយើងទេដូចគ្នាដែរម្ដាយទីរក់កើតជំងឺស្លេកស្លាំងម្នាក់ទៀតលោកស្រីលាវសំណាងថ្លែងថា
ទោះបីជាការសម្រេចរបស់តុលាការមិនដូចការរំពឹងទុកយ៉ាងណាក្តីតែលោកស្រីយល់ថាជាផ្នែកមួយនៃយុត្តិធម៌ដើម្បីឲ្យម្ចាស់ក្រុមហ៊ុនទទួលខុសត្រូវចំពោះមុខច្បាប់លោកស្រីបញ្ជាក់ថាសំណងរយៈពេលខ្លីដែលតុលាការសម្រេចនោះគឺមិនអាចប៉ះប៉ូវនៅបញ្ហាផ្លូវចិត្តនឹងការឈឺចាប់ដោយសារប្រើប្រាស់ម្សៅទឹកដោះគោ Nutrilett ដែលនាំឲ្យគ្រោះថ្នាក់ដល់សុខភាពទារកកន្លងទៅបានទេម្ដាយកុមាររងគ្រោះរូបនេះឲ្យដឹងថាផលប៉ះពាល់រយៈពេលវែងវិញបានធ្វើឲ្យគ្រួសារលោកស្រីត្រូវចំណាយពេលវេលាថវិកាផលិតថែទាំនិងព្យាបាលកូនកូនរហូតដល់ពេញវ័យដោយសារជំងឺខ្វះក្របឈាមក្រហមខ្វះអាហារូបត្ថម្ភការលូតលាស់យឺតរាងកាយមិនរឹងមាំជាដើមគាត់ឈឺតិចយើងមកដល់អូគាត់ដល់ទៅដល់កូនហ្នឹងហើយមានបញ្ហាយើងពេងអត់លោកឲ្យរហូតដល់ខ្ញុំមានប្រជាទៅរៀងកូនបាត់បងតាងយករកគឺយើងអត់សមបាននិយាយទេតែអ្វីដែលយើងពិបាកចិត្តនិយាយយើងនៅតែមានជំងឺរ៉ាំរ៉ៃផ្លូវចិត្តយើងអញ្ចឹងនិយាយទៅខ្ញុំអត់ចង់និយាយនាំថាមិនឃើញឡើងតែផ្នែកនៅតែឈឺចាប់គ្មានថ្ងៃគេហៅថាគ្មានអីយកមកសងពួកខ្ញុំបានណាជុំវិញនឹងរឿងនេះអ្នកនាំពាក្យតុលាការរាជធានីភ្នំពេញលោកអ៊ីរ៉ានប្រាប់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធ Telegram កាលពីថ្ងៃទី1មេសាថាចៅក្រមជំនុំជម្រះសម្រាប់ប្រដន្តទោសជនជាប់ចោតឈ្មោះខុនកែវកេសីភេទស្រីដាក់ពន្ធនាគារកំណត់រយៈពេល10ខែនិងពិន័យជាប្រាក់8លានរៀលចូលជាថវិការដ្ឋពីបទការផ្សាយពាណិជ្ជកម្មដែលមានលក្ខណៈភូតកុហកក្លែងក្លាយឬធ្វើឲ្យមានការភាន់ច្រឡំអំពីគុណភាពសវត្ថិភាពលើផលិតផលលោកបញ្ជាក់ថាសាលក្រមនេះធ្វើឡើងចំពោះមុខជនជាប់ចោតនិងដើមបណ្ដឹងរដ្ឋបវេនីនិងបាក់សិទ្ធឲ្យប្តឹងអត់ធោតាមច្បាប់កំណត់វិទ្យុអសិរ័យមិនអាចតាក់ទងប្រធានក្រុមរក្សាភិបាលក្រុមហ៊ុន SNTK ដែលនាំចូលក្រុមហ៊ុនទឹកដោះគោ Nutrilett លោកស្រីខុនកែវកេសីនិងតំណាងក្រុមហ៊ុនដើម្បីបកស្រាយចំវិញនឹងរឿងនេះបានទេនៅថ្ងៃទី1មេសាកាលពីដើមខែកញ្ញាឆ្នាំ2020ក្រសួងពាណិជ្ជកម្មបានបញ្ជាឲ្យផ្អាកចរាចរណ៍និងប្រមូលម្សៅទឹកដោះគោម៉ាក Nutrilett ចំនួន6លេខកូដនិងបញ្ឈប់ឲ្យនាំចូលម្សៅទឹកដោះគោប្រភេទនេះចូលទីផ្សារក្នុងប្រទេសកម្ពុជាការចាត់វិធានការក្តៅនេះបន្ទាប់ពីក្រសួងរកឃើញថាផលិតផលទាំងនេះខ្វះសារធាតុចិញ្ចឹមគ្រប់គ្រាន់ដែលបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សុខភាពរបស់កុមារនិងទារកដែលទទួលទានម្សៅទឹកដោះគោនេះក្រុមហ៊ុនម្សៅទឹកដោះគោ Nutrilett បានប្រកាសសូមទោសជាសាធារណៈហើយអះអាងថាក្រុមហ៊ុនមិននឹកស្មានថាម្សៅទឹកដោះគោដែលក្រុមហ៊ុនកំពុងនាំចូលនឹងចែកចាយរយៈពេល9ឆ្នាំមានបញ្ហាបច្ចេកទេសលើធាតុផ្សំនៃម្សៅទឹកដោះគោលេខកូដទាំង6នេះទេជំវិញនឹងរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាមានប្រសាសន៍ថាការសម្រេចរបស់តុលាការក្រុងភ្នំពេញគឺជាការទទួលខុសត្រូវរបស់ក្រុមហ៊ុនក្នុងអំពើប្រព្រឹត្តបទល្មើសក៏ប៉ុន្តែលោកយល់ថាការកម្រិតទោសដល់តុលាការសម្រេចនោះគឺស្រាលពេកមិនស័ក្តិសមទៅនឹងទំហំបទល្មើសប្រព្រឹត្តដែលបានប៉ះពាល់ធ្ងន់ធ្ងរដល់អនាគតកុមាររងគ្រោះនោះទេលើសពីនេះលោកថាតុលាការគួរពិចារណាដាក់ទោសទណ្ឌចំពោះមន្ត្រីពាក់ព័ន្ធដែលធ្វេសប្រហែសអនុញ្ញាតនាំចូលម្សៅទៅដល់គោគ្មានគុណភាពដើម្បីបង្ហាញពីការទទួលខុសត្រូវចំពោះមុខច្បាប់និងទប់ស្កាត់អំពើល្មើសបែបនេះកុំឲ្យកើតមានជាថ្មីទៀតសារធាតុដែលមិនស្របច្បាប់ដែលវាមានកំហុសនេះមិនមែនន័យថាមានតែក្រុមហ៊ុនទេតែជាទូទៅក៏មានការទទួលស្គាល់ទទួលខុសត្រូវពីអាជ្ញាធរដែលពាក់ព័ន្ធដែរតែតើមន្ត្រីត្រួតពិនិត្យទាំងអស់នោះបានចេញមុខមកទទួលខុសត្រូវនៅក្នុងរឿងនឹងដែរក៏អត់ហ្នឹងក៏ជារឿងមួយដែរតុលាការគួរតែពិចារណាដែរកន្លងទៅភាគីក្រុមហ៊ុនមិនព្រមបង់សំណងតាមការទាមទាររបស់អពងម្ដាយកុមាររងគ្រោះទេទោះជាមានការសម្រោចសម្រួលពីក្រសួងពាណិជ្ជកម្មក៏ដោយទើបករណីនេះត្រូវបញ្ជូនទៅតុលាការរាជធានីភ្នំពេញក្រុមគ្រូសាជួយរងគ្រោះថាពួកគាត់ទទួលយកការសម្រេចរបស់តុលាការនេះដោយពួកគាត់មិនចង់បន្តក្តីក្តាំតទៅទៀតដើម្បីទុកពេលវេលានឹងថាវិការមើលថែកូនចៅនិងមិនចង់រំលឹករឿងរ៉ាវដ៏គួរឲ្យឈឺចាប់នេះតទៅទៀតខ្ញុំធីនសាការីយ៉ាអស៊ីសេរីប្រធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាជាទីមេត្រីចាក្រៅពីលោករនាងទស្សនាការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសរ៉ៃលើបណ្ដាញសង្គម Facebook និង YouTube នេះចាលោករនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់ដំណើរគ្នានេះតាមវិទ្យុរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈវិទ្យុរលកធាតុអាកាសខ្លី12140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ និង 13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រចាននៅពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង 12140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចាសសូមអរគុណ
ាលោករនាងកញ្ញាជាទីមេត្រីលោករនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសាជីវកម្មធានាឥណទានកម្ពុជាប្រកាសឲ្យដំណើរការនៅគម្រោងធានាឥណទានសម្រាប់សហគ្រិនស្ត្រីដែលមានទឹកប្រាក់ចំនួន30លានដុល្លារចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2022តទៅសេចក្តីប្រកាសព័ត៌មានរបស់សាជីវកម្មធានាឥណទានកម្ពុជានៅថ្ងៃទី1ខែមេសាម្សិលមិញឲ្យដឹងថាគោលបំណងសំខាន់នៃគម្រោងឥណទាននេះគឺដើម្បីគាំទ្រដល់សហគ្រិនជាស្ត្រីដែលខ្វះទ្រព្យបញ្ចាំនៅពេលស្នើសុំកម្ចីឲ្យមានលទ្ធភាពទទួលបានហិរញ្ញប្បទានផ្លូវការតាមរយៈការធានាឥណទានរបស់សាជីវកម្មធានាឥណទានកម្ពុជាលើកម្ចីរហូតដល់ 80% នៃទំហំកម្ចីសម្រាប់លើគ្រប់វិស័យជាមួយនឹងលក្ខខណ្ឌអនុគ្រោះផ្សេងៗទៀតគម្រោងធានាឥណទានសម្រាប់សហគ្រិនស្ត្រីនេះត្រូវបានរៀបចំឡើងស្របតាមក្របខ័ណ្ឌយុទ្ធសាស្ត្រនិងកម្មវិធីស្តារនិងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាសម្រាប់ឆ្នាំ2021ដល់ឆ្នាំ2023ដើម្បីជំរុញឲ្យធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបង្កើនការផ្តល់ឥណទានបន្ថែមតាមរយៈការកែសម្រួលលក្ខខណ្ឌធានាឥណទានគម្រោងធានាឥណទានសម្រាប់សហគ្រិនស្ត្រីនេះគឺជាគម្រោងធានាឥណទានទី3ហើយរបស់សាជីវកម្មធានាឥណទានកម្ពុជាដែលបានដាក់ឲ្យដំណើរការនាពេលកន្លងមកចាប់គិតត្រឹមចុងខែមីនាឆ្នាំ2022សាជីវកម្មធានាឥណទានកម្ពុជាបានផ្ដល់ការធានាឥណទានលើកម្ចីទៅកាន់ក្រុមហ៊ុនអាជីវកម្មប្រមាណ300ដែលក្នុងនោះអាជីវកម្មដែលគ្រប់គ្រងដោយស្ត្រីមានប្រមាណ 30% នៃអាជីវកម្មសរុបដែលទទួលបានការធានាឥណទានចូលរនាងកញ្ញាជាទីមេត្រីគណៈបកនយោបាយនិងអ្នកខ្លំមើលការបោះឆ្នោតជំរុញឲ្យកោជបបន្ថែមការស៊ើបអង្កេតដែលបានត្រឹមត្រូវចំពោះបណ្ដឹងរបស់ប្រជាពលរដ្ឋដែលនាំឲ្យមានការលុបឈ្មោះបេក្ខជននិងលុបបញ្ជីឈ្មោះបេក្ខជនគណៈបកនយោបាយនៅតាមបណ្ដាឃុំសង្កាត់មួយចំនួនចាប់មកទល់នឹងពេលនេះកោជបបានលុបបញ្ជីឈ្មោះបេក្ខជនតាមឃុំសង្កាត់មួយចំនួនរបស់គណៈបកនយោបាយចំនួន3មន្ត្រីគណៈបកនយោបាយទាំងនោះអះអាងថានេះអាចជាយុទ្ធសាស្ត្រជាប្រព័ន្ធរបស់អាជ្ញាធរមូលដ្ឋានរបស់គណៈបកកណ្ដាលអំណាចនៅពេលដែលកោជបហាក់ដូចជាចូលរួមចំណាយតាមរយៈសេចក្តីសម្រេចដែលមិនបានឆ្លងកាត់ការស៊ើបអង្កេតឲ្យបានត្រឹមត្រូវពីភាពពាក់ព័ន្ធរបស់យុទ្ធសាស្ត្រនេះតែទោះជាយ៉ាងណាមន្ត្រីកោជបបញ្ជាក់ថាកោជបអនុវត្តការងារទៅតាមទួលនីតិនិងភារកិច្ចដែលច្បាប់កំណត់ចាត់អ្នកស្រីសុជីវីរាយការណ៍លម្អិតអំពីរឿងនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬកោជបរងការរិះគន់ថាបានរួមគំនិតជាមួយអាជ្ញាធរមូលដ្ឋានដែលមកពីគណៈបកកណ្ដាលអំណាចក្នុងការលុបបញ្ជីឈ្មោះរបស់បេក្ខជនគណៈបកនយោបាយក្រៅរដ្ឋាភិបាលមន្ត្រីគណៈបកនយោបាយក្រៅរដ្ឋាភិបាលទាំងនោះនិងអ្នកខ្លំមើលការបោះឆ្នោតបានមើលឃើញពីភាពមិនប្រក្រតីមួយចំនួននៅក្នុងដំណើរការជំនុំជម្រះក្តីរបស់កោជបអនុប្រធានគណៈបកភ្លើងទៀនលោកថៃសិដ្ឋាប្រាប់វិទ្យុអាស៊ីសេរីថាមូលហេតុសំខាន់ដែលនាំទៅលុបឈ្មោះបេក្ខជននិងបញ្ជីឈ្មោះបេក្ខជននៅតាមឃុំសង្កាត់នេះគឺដោយសារមានបណ្ដឹងរបស់ពលរដ្ឋដែលសង្ស័យថាបេក្ខជនមិនចេះអានមិនចេះសរសេរនិងមានបេក្ខជនខ្លះប្តឹងដកឈ្មោះចេញពីបញ្ជីលោកថារឿងនេះអាចជាប់ពាក់ព័ន្ធនឹងយុទ្ធនាការជាប្រព័ន្ធរបស់អាជ្ញាធរមូលដ្ឋានរបស់គណៈបកកាន់អំណាចក្នុងការគម្រាមកំហែងឲ្យបេក្ខជនគណៈបករបស់លោកដកខ្លួនឬថាពួកគេមិនបានបំពេញឯកសារដោយខ្លួនឯងជាដើមលោកលើកឡើងទៀតថានៅពេលដែលកោជបមិនបានស៊ើបអង្កេតរោគឬគល់នៃបញ្ហាដែលកើតចេញពីការធ្វើទុកបុកម្នេញផ្នែកនយោបាយនេះទេកោជបនៅតែជាប់ឈ្មោះថាបានចូលរួមធ្វើការបោះឆ្នោតនៅពេលខាងមុខនេះពុំមែនជាការបោះឆ្នោតដែលត្រឹមត្រូវសេរីនិងយុត្តិធម៌ឡើយតែយើងនៅតាមដានបន្តតលចប់មើលតើរឿងរ៉ាវហ្នឹងគេយ៉ាងមិនចាត់ចែងយ៉ាងមិនខ្លួនរបស់ហ្នឹងតើវាអាចបង្ហាញនៅអាជាក្រិតរបស់ខ្លួនហ្នឹងវាកម្រិតប្រមាណដូចនៅកំពង់ចាមឯហ្នឹងពុំដឹងដូចលេងសើចអញ្ចឹងតែប៉ឹងមកថាគេមកចេះអសដល់ទីបាទតាមចាស់រៀបបរិញ្ញាបត្រអីហ្នឹងហើយដឹកឲ្យវល់អញ្ចឹងមកតែយកចូលបោះគ្មានសិតមកគេអីទេយកមកពិនិត្យជំរះអីអញ្ចឹងទៅហើយដូចតកឡៃថាដូចនៅពោសាត់អញ្ចឹងគេគ្រាន់តែមានគេប៉ឹងលុបឈ្មោះអីអញ្ចឹងទៅប៉ូលីសហ្នឹងវាសឹកសួរនីតិអីទៅហៅគេកោះគេមកសួរនៅធ្វើលោកវាក៏សាឡាំបតោមិនដឹងជាអំណាចហ្នឹងទៅថាត់ដូចឬខែណាទេគិតត្រឹមថ្ងៃទី31ខែមិនិនាកោជបោ
បានសម្រេចលុបបញ្ជីឈ្មោះបេក្ខជនឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកនយោបាយចំនួន3ហើយក្នុងនោះរួមមានគណៈបកភ្លើងទៀនគណៈបកឆន្ទៈខ្មែរនិងគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យក្នុងនោះដែរកជបបានសម្រេចលុបបញ្ជីឈ្មោះបេក្ខជនគណៈបកភ្លើងទៀនចំនួន7ឃុំសង្កាត់គឺនៅសង្កាត់ទួលស្វាយព្រៃទី1ក្នុងខណ្ឌបឹងកេងកងសង្កាត់ផ្សារដើមកក្នុងខណ្ឌទួលគោកសង្កាត់មនោរម្យក្នុងខណ្ឌដូនពេញនិងសង្កាត់ព្រែកលៀបនៅក្នុងខណ្ឌជ្រោយចង្វានិងឃុំកណ្ដៀងក្នុងខេត្តពោធិ៍សាត់សង្កាត់កំពង់ចាមនិងសង្កាត់បឹងកក់នៅក្នុងខេត្តកំពង់ចាមក្រៅពីនេះក៏មានបេក្ខជននៅតាមឃុំសង្កាត់ជាច្រើនទៀតរបស់គណៈបកនេះត្រូវកជបសម្រេចលុបចេញពីបញ្ជីដែរកជបដដែលក៏បានលុបបញ្ជីបេក្ខជនរបស់គណៈបកឆន្ទៈខ្មែរនៅសង្កាត់ផ្សារធំថ្មីទី3ក្នុងខណ្ឌដូនពេញនិងបញ្ជីឈ្មោះបេក្ខជនគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យនៅសង្កាត់វាលវងខណ្ឌ7មករារួមទាំងលុបឈ្មោះបេក្ខជនរបស់គណៈបកនេះជាច្រើនអ្នកផ្សេងទៀតដែរវិទ្យុអាស៊ីសេរីមិនអាចសុំប្រតិកម្មតបរឿងនេះពីប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យលោកមុំសំណងដូបានទេប្រធានគណៈបកឆន្ទៈខ្មែរលោកគង់មុនីការប្រាប់វិទ្យុអាស៊ីសេរីថាបេក្ខជនរបស់គណៈបកលោកមួយចំនួនបានសម្រេចដកខ្លួនចេញពីការបោះឆ្នោតភ្លាមៗបន្ទាប់ពីរងការគំរាមកំហែងពីអាជ្ញាធរមូលដ្ឋានរបស់គណៈបកកាន់អំណាចលោកថាកជបដែលជាអាជ្ញាកណ្ដាលគួរតែបានស៊ើបអង្កេតនិងផ្ដល់យុត្តិធម៌ដល់គណៈបកនយោបាយតូចៗដែលកំពុងរងការគំរាមកំហែងផ្នែកនយោបាយពីគណៈបកកាន់អំណាចមេភូមិនៅក្នុងសង្កាត់នីមួយៗហ្នឹងគឺថាជាអ្នកដែលបង្កមតិយោបាយងាយស្រួលសម្រាប់ពួកគាត់ដឹកពួកគាត់ទៅកាន់លេខាធិការដ្ឋានរៀបចំការបោះឆ្នោតដែលហៅកាត់ថាសិច្ចហ្នឹងដើម្បីដាក់ពាក្យបណ្ដឹងដកបេក្ខភាពរបស់ខ្លួនអីជាដើមវាមានចំណុចផ្សេងទៀតដូចជាការគំរាមថានឹងដកបានក្រៃកលឬក៏មិនទួលបាននឹងការឧបត្ថម្ភកូវីដអីជាដើមតែទាំងអស់នេះគឺសុទ្ធតែជាបញ្ហាដែលយើងឃើញថាវាធ្វើឡើងជាលក្ខណៈប្រព័ន្ធក្នុងការបំផិតបំភ័យដល់ប្រជាជនរបស់គណៈបកដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលបាទមន្ត្រីតស៊ូមតិនិងអង្គការនៃអង្គការឃ្លាំមើលការបោះឆ្នោត Confrel លោកកនសវាងអះអាងថាលោកនៅមិនទាន់អាចវាយតម្លៃបាននៅឡើយថាតើចំណាត់ការរបស់កោជបនៅពេលនេះគឺជាយុទ្ធសាស្ត្រជាប្រព័ន្ធឬយ៉ាងណាទេតែលោកទទួលស្គាល់ថាមានការរាយការណ៍ថាអាជ្ញាធរមូលដ្ឋានមួយចំនួនបានគម្រាមកំហែងសកម្មជនឬបេក្ខជនគណៈបកផ្សេងពីគណៈបកកាន់អំណាចពិសេសគណៈបកភ្លើងទៀនលោកសង្កេតឃើញថាសវនការរបស់កោជបមានភាពមិនប្រក្រតីមួយចំនួនពិសេសគឺផ្ដោតទៅលើការសង្ស័យរបស់ពលរដ្ឋជាដើមបណ្ដឹងมันគួរណាលុបបញ្ជីចោលទេពីព្រោះលើកលែងតែបេក្ខជនទាំងអស់ហ្នឹងมันមានអាហ្នឹងទើបអាចលុបបញ្ជីចោលបានដែរបើបេក្ខជនគេឧបមាថា5នាក់មានតែ2ហើយនៅសល់3លុបបញ្ជីហ្នឹងតែម្ដងវាដូចអយុត្តិធម៌តិចបាទទោះជាយ៉ាងណាមន្ត្រីកោជបពន្យល់ថាការសម្រេចរបស់កោជបគឺផ្អែកតាមច្បាប់ដែលតម្រូវឲ្យកោជបត្រូវអនុវត្តតាមអគ្គលេខាធិការរងកោជបលោកសោមសូរីដាបានលើកឡើងនៅបទដ្ឋានច្បាប់មួយចំនួនដែលកោជបយកមកធ្វើជាអំណាចអំណាងសម្រាប់ក្តីលុបឈ្មោះនិងបញ្ជីឈ្មោះរបស់គណៈបកនីមួយៗក្នុងនោះរួមមានច្បាប់ស្តីពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បទបញ្ជានិងនីតិវិធីមួយចំនួនទៀតលោកសង្កត់ធ្ងន់ថាការសម្រេចលុបបញ្ជីឈ្មោះបេក្ខជនរបស់គណៈបកនយោបាយគឺដោយសារតែបានរកឃើញពីចំណុចផ្ទុយពីច្បាប់របស់បញ្ជីទាំងនោះពីដែរតាមកេតបានខ្លោទៅពលិភោះតានគ្រប់គ្រាន់ទៅថាបេតិជនទឹកជាមិនគ្រប់លក្ខខណ្ឌទៅថាធម្មជាតិអាចមិនចេះទេអញ្ចឹងជឹងទៅបេតិជនទេប៉ុន្តែនៅក្នុងករណីដែលមានឯកសារភោះតានគ្រប់គ្រាន់ដែលថាបេតិជនម្នាក់ឬក៏ច្រើនអ្នកគាត់មិនចេះអានមិនចេះទេប៉ុន្តែនឹងមានឯកសារមួយនៅក្នុងឯកសារទី6គឺការបំពេញដោយផ្ទាល់ដៃអំពីប្រវត្តិរូបរបស់បេតិជននិងលេខប្រកាសចូលជាបេក្ខជនគឺមានអញ្ចឹងវាអាចមានការខ្វែងបន្លំឯកសារនោះជាបេក្ខជនពិតជាមិនបានបំពេញប្រវត្តិរូបនៃសេចក្តីប្រកាសចូលឈ្មោះជាបេក្ខជនហើយស្នាមមេដៃឬហត្ថលេខាពិតជាមិនមែនជារបស់គាត់ដូច្នេះអង្គហេតុនេះវាផ្ទុយពីអង្គច្បាប់នៅក្នុងមាត្រា42នេះដែលបេក្ខជនត្រូវបំពេញដោយផ្ទាល់ដៃហើយចុះហត្ថលេខាដោយផ្ទាល់ដៃបាទតើតោងនឹងការរិះគន់ថាកោជបមិនបានស៊ើបអង្កេតឲ្យបានម៉ត់ចត់មុននឹងបញ្ជូនសំណុំរឿងមកជំនុំជម្រះឬផ្អែកតែទៅលើការសង្ស័យរបស់ពលរដ្ឋលោកសូរីដាពន្យល់ថាកោជបបានស៊ើបអង្កេតនិងសាកសួរសមីជនផ្ទាល់នៅតាមមូលដ្ឋាន
រួមនឹងការផ្ទៀងផ្ទាត់ប្រវត្តិរូបរបស់បេក្ខជនដែលរងបណ្ដឹងនោះផងស្ថាប័នរបស់ស្រាវជ្រាវរបស់ឆ្នោតនៅក្នុងដំណាក់កាលបដិសន្ធិបេក្ខជនទូនេះគឺបណ្ដឹងនេះគឺបណ្ដឹងត្រង់បកជបលោកសាមសូរីដាគូបញ្ជាក់ថាកោជបអនុវត្តតាមច្បាប់ហេតុនេះពលរដ្ឋម្ចាស់ឆ្នោតអាចវិយតម្លៃការងាររបស់កោជបបានដោយផ្ទៀងផ្ទាត់រវាងអ្វីដែលច្បាប់បានចែងនិងសកម្មភាពរបស់កោជបយ៉ាងនេះក្តីចំពោះអ្នកខ្លុំមើលការបោះឆ្នោតលោកកនសវាងមើលឃើញថាបទដ្ឋានច្បាប់ដែលកោជបលើកឡើងនោះគឺពុំបានផ្ដល់លទ្ធភាពទៅឲ្យកោជបលុបបញ្ជីឈ្មោះបេក្ខជនគណៈបកនយោបាយឡើយអង្គស្មារតីដែលច្បាប់ដូចជាមិនមានការចែកលម្អិតអំពីបញ្ហាហ្នឹងទេបាទដូចជាមានយកអល់បង្ហាញឲ្យទៅលុបបញ្ជីលក្ខណៈបែបហ្នឹងទេទី2វាប៉ះពាល់ទៅដល់សិទ្ធិនយោបាយរបស់ប្រជាពលរដ្ឋដែលប្រជាពលរដ្ឋជាអ្នកធ្វើនយោបាយធានានៅក្នុងរដ្ឋធម្មនុញ្ញហើយមែនទែនកោជបងធានានៅក្នុងឯករាជ្យភាពក្នុងការរៀបចំនឹងថែមទៀតហើយបើសិនជាកោជបងធ្វើមិនក្នុងអត្តន័យឯករាជ្យទេអានោះគឺការដោះស្រាយมันអាចនឹងទទួលយកបានទេហើយក្នុងកសែភ្នែកសាធារណជនឬការគិតវិចេញហ្នឹងគឺมันងាយនឹងទុកចិត្តស្របពេលដែលកោជបនឹងបន្តសវនកម្មជំនុំជម្រះបណ្ដឹងរបស់ពលរដ្ឋដែលស្នើសុំលុបបញ្ជីឈ្មោះបេក្ខជននិងបញ្ជីបេក្ខជនគណៈបកនយោបាយនេះតទៅទៀតគណៈបកឆន្ទៈខ្មែរនិងគណៈបកភ្លើងទៀនថានឹងបន្តតាមដានរឿងនេះតទៅទៀតដែរមន្ត្រីគណៈបកភ្លើងទៀនថាមកដល់ពេលនេះគណៈមិនទាន់សម្រេចថានឹងចូលរួមឬក៏មិនចូលរួមការបោះឆ្នោតនៅថ្ងៃទី5ខែមិថុនាខាងមុខនេះឬយ៉ាងណានៅឡើយទេនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចូលរនាងកញ្ញាជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចា៎នាងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎សម្រាប់ពេលនេះនាងខ្ញុំខែសុណងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអេស៊ីស៊ីរ៉ីសូមអរគុណនិងសូមជម្រាបលា